Ok nè, chẳng dừng mà mơ PK install JDK nơiលើ Mac ពីច្រើនមាន JDK ស្រាប់ណាបើសិនជាមានហើយយើងក៏យើងចូល terminal ណាហើយយើងឲ្យវាយ Java ហើយ train មួយ version ចឹងមកបើសិនជាយើងឃើញអូខេតែបើណាអត់មានអាហ្នឹងទេគឺយើងចូលទៅ download តាមខ្ញុំបាទចុចនៅលើហ្នឹងមកបាទអញ្ចឹងស្តៀងជាមួយនឹង Windows ដែរមិនពិបាកទេគាត់យើងត្រូវយក OS របស់ Mac មកហើយអញ្ចឹងកន្លែងហ្នឹងវាទាមទារយើងlog in អញ្ចឹងណាបើជាសម្រាប់អ្នកដែលអត់ទាន់មាន Oracle account គឺយើងចូលទៅ create ទៅព្រោះ Java របស់ឥឡូវក្រុមហ៊ុនដែលគ្រប់គ្រងវាគឺ Oracle មិនមែន Sun ពីមុនទេបាទហើយខ្ញុំធ្លាប់កាត់តាំង view មកហើយខ្ញុំប្រើ download តែម្ដងអូខេឥឡូវខ្ញុំបាន download ហើយណាអញ្ចឹងអត់បាក់ទេគ្រាន់តែចុចលើវាទៅអូខេអញ្ចឹងយើង double click លើវា continue install ហើយដាក់ password របស់ម៉ាស៊ីនយើងទៅណាបាទហើយយើង log ចូលវីដេអូណាអូខេប៉ុណ្្នឹងឯងបាទអញ្ចឹងយើងចង់ទុក file ឲ្យ download ហ្នឹងជាមួយយើងលុបចោលក៏បានខ្ញុំ move to trash កុំឲ្យវាច្រើនពេកបាទប៉ុណ្្នឹងមកហើយយើងអាចចូលទៅក្នុងអានេះយើង type ទៅវានឹងឃើញគឺយើងអត់មានត្រូវ config ទៀតទេគឺចុចតែប៉ុណ្្នឹងមកគឺវានឹងចេញអូខេប៉ុណ្្នឹងឯងបាទ